បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលបានចូលទស្សនានៅវីដេអូនេះដែរបាទបងប្អូនណាបាទថ្ងៃនេះដែរគឺមានរថយន្តមួយគ្រឿងបងប្អូនណា5 10កៅអីពណ៌លឿងបាទតម្លៃរបស់វាក៏ធូរថ្លៃណាស់ដែរណាបងប្អូនណាពិតជាស្អាតមែនតែនបើសិនជាបងប្អូនបានចូលទស្សនាហើយពិតតែគួរឲ្យស្រឡាញ់ណាឡាននេះដែរគឺឡានលំដាប់ VIP ណាបងប្អូនណាតុបតែងហើយស្អាតតែម្ដងបងប្អូនឃើញហើយគួរឲ្យស្រឡាញ់ចង់បានតែម្ដងបងប្អូនណាបាទជាមួយឡាននេះដែរគឺផ្លាក់លេខពូមែនតែនផ្លាក់លេខ PSR សេរីឆ្នាំរបស់វាគឺស្រោស្រោបងប្អូនណាគេហៅថាឆ្នាំ2000បាទបើបងប្អូនណាដែលចង់បានសូមតំណតំណងមកលេខខ្ញុំនៅនឹងចំណងជើងនៃបងប្អូនបានឃើញតលតែម្ដងបងប្អូនណារុះរត់ឡើងប្រញាប់ឡើងប្រញាប់ឡើងតម្លៃធូរថ្លៃហើយនឹងតម្លៃល្អៗគឺកុំរករងមានណាបងប្អូនគឺយូយូមានតែមួយដងទេបើបងប្អូនតន់បងប្អូនអត់តន់ចាំមើលវគ្គក្រោយទៀតបងប្អូនណាតែបើបងប្អូនចង់បានចិត្តតរដៅបុណ្យទានទៀតហើយបងប្អូនប្រញាប់ឡើងប្រញាប់ឡើងប្រយ័ត្នអត់ឡានរត់តាក់ស៊ីនិងឡានប្រកបអាជីវកម្មដឹកភ្ញៀវទេសចរជាដើមបងប្អូនណាប្រញាប់ឡើងមកមុនបានមុនមកក្រោយចាំទទួលវគ្គក្រោយទៀតបងប្អូនណាតែតម្លៃល្អល្អបែបនេះគឺកុំរអមានណាបងប្អូនយូយូគឺមានតែម្ដងទេព្រោះឡានឥឡូវឡើងថ្លៃខ្លាំងណាមកពីពុនឡើងថ្លៃឡានក៏វាឡើងថ្លៃដែរបងប្អូនប្រញាប់ឡើងប្រញាប់ឡើងបាទតពូលវាលេងហើយបាទជាមួយនឹងកៅអីស្បែកស្អាតមែនតើបងប្អូនទឹកថ្នាំ original ទឹកថ្នាំស៊ីនទឹកថ្នាំមកពីកូរ៉េពណ៌លឿងអត់បានដូរពណ៌ទេបងប្អូនណាបាទបងប្អូនគឺប៉ាណាមុខប្រហោងអញ្ចឹងគ្រាន់តែជារូបទេបើបងប្អូនចង់បានមកមើលភ្លាមមកខ្ញុំនឹងដាក់ប៉ាណាមកឲ្យនឹងឲ្យ PAJ ផ្លាក់លេខខ្ពស់មែនតើបងប្អូនណាឡាននេះគឺទឹមតែប្រើទេបងប្អូនឡាននេះទឹមតែតែងទេបាទហើយឡូចង់លក់ដូរស្រីនឹងឲ្យបងប្អូនយើងប្រញាប់ឡើងឡាននេះនៅភ្នំពេញជំនាញ 100% ណាបងប្អូនឡានអត់បុកអត់តតច្រេះទេមេវាទាំងពីរក្រមជំនាញ 100% ឡានស្អាតអរតែម្ដងបងប្អូនមើលពេញពេញចិត្តហើយស្រឡាញ់មែនទែនបាទអរគុណច្រើនបងប្អូនដែលបានចូលទស្សនា Please like and subscribe me បងប្អូន